កួតទាត់ឆ្វេងទាត់ឆ្វេងមកវិញពីសុធីអូយកាមួយទៀតហើយអខាងណាទៀតអច្បាប់ពីសុធីបាទសុធីអូយមួយជើងវិញបើត្រូវហ៎បាទដងដល់បន្ទូណៃដល់ពេលខោចឹងអត់បានបន្ទូទេអទាត់ស្ដាំមួយពីបកលខៀវអូយឆ្វេងម្ដាយទៀតហើយបាទទាត់ឆ្វេងសងស្ដាំមកវិញពីសុធីអសុធីកែពីសុធីចាប់ផ្ដើមដល់ម៉ោងដកម្ថៅហើយអដល់ស្ដាំពីអាក្រាមបុកកែឆ្វេងចូលចាប់ គង់ស្ដាំវិសុធីក៏វែងចោលមួយតើចូលវិសុធីសូធីបុកកែឲ្យស្ដាំចាប់ផ្ដើមដកដាវដាវមហាចម្ពូចេញមកហើយអគាត់ឆ្វេងវិសុធីតាស្ដាំចូលមកវិញហើយក៏សងស្ដាំវិសុធីរវងប្រច័នបាទដាវធំទឹកពីអាក្រាមបាទអាក្រាមនេះល្អមកគេណាចូលមកជួយស្ដាំសុធីបាទមិនទេមកគុំទៅបានយកដៃរងបាទអាចធ្ងន់ជួយស្ដាំដៃទៀតហើយជួយស្ដាំសុធីកែងស្ដាំ អូយបាទគូទៅដល់ពៀនពីបុស្តងនេះបាទពិតជាស័ក្តិសមបាទទាត់ស្ដាំពីអាក្រាមនេះសុធីសុធីដល់មកកាចហើយថាអត់ចង់កាចទេបាទថាអត់ចង់កាចទេជង្គង់ពីសុធីអត់ចាក់ស្ដាំពីសុធីអូយ3គីឡូ57ល្អទាំងនេះសុធីអតុកកែឆ្វេងពីសុធីជង្គង់ស្ដាំសុធីអស្ដាំពីសុធីបកជង្គង់ស្ដាំមួយពីសុធីចាក់ទៅទៅហើយទៅនេះបាទអូយបាទ Little Thunder 1 2 3 សុធីដៃចូលបាទមានស្នាមរបួសបន្តិចហើយអូយស្អាតមែនទែនមកក្បាច់វិញប៉ុន្តែសុធីដូចជាដាក់ខ្យល់មុនណាអសុធីដៃចូលបាទគូនេះពេញលេងទឹកភ្លៀងហើយបាទមិនបាច់ទៅបាក់ឲ្យទឹកដាក់ឆ្វេងស្នាមពីសុធីទាត់ស្នាមពីសុធីអូសុធីទាត់ឆ្វេងអូយសុធីថ្ងៃនេះមិនដឹងបានកម្លាំងចិត្តមកពីណាមិនដឹងបានកម្លាំងចិត្តមកពីណាស្ដាំមួយជើងទៀតបាទប៉ុន្តែអាក្រាមបកុលភីវនេះបាទក៏តាន់ល្អមកគេដែរបាទរៀបនឹងចេញក្បាច់ពិសេសបាទសុធីសុធីយ៉ាងណា អបាញោចមួយអូយចប់ទឹកទី2អត់ស្ដាំវិសុធីបាទពេលវេលាក៏កាន់តែរំកិលទៅមុខបាទសុធីអូយបេះម្ដាយឆ្វេងបាទរការវងប្រច័នឬសពបាទមិញអត់បានទេណាបាទគុណខ្មែរគឺគ្រោះថ្នាក់បាទគ្រោះថ្នាក់គ្រប់វិនាទីអូយបាទនិយាយមែនណាបាញ់បាទសុធីតាន់ណាបើអ្នកបងបងដួលខ្ពស់បាត់ បាទចុងទឹក3អញ្ញាកដាប្រមានលើកទី2 សុធីកម្ពុជាឈ្នះកីឡាករបង្គោលខៀវ។